ពុកសែនល្អក្នុងដួងចិត្តកូនលោកពុកជាក្បូនសណ្ដោងសណ្ដូនគ្រួសារយកសាច់ជោគឈាមទៅបដូរលះបង់ដើម្បីគ្រួសារទោះអង្គសំខាមិនស្ដាយគ្រួសារក៏ធំកូនកូនក៏ច្រើនកូនខ្លាំងទំនើបមិនស្ដាប់វិន័យគ្រួសារចង់ឲ្យកូនអដាក់ទុំទាំងទឹកនេត្រាទ្រូងពុកបើសាពេលក្រៃពុកអើយពុកល្អពេកហើយគេមិនលក់ឡើយព្រោះតែកូនកូនដៃម្ខាងប្រឹងជ្រងសេកិច្ចដៃម្ខាងទុកធ្វើជាខ្នើយថាពីមិនអើយកូនចៅលំបាករិតដឹងរិតយល់កូនជួលទឹកណែអានិតពុកពេពុនរែច្រើនឆ្នាំមកហើកូនកូនខ្លាំងខុងដឹងកែពុកអមិនយកទុំឡើយទឹកចិត្តពុកអើយសែនល្អទុកទៅជាខ្នើយថាពីមិនអើយកូនចៅលំបាករិតដឹងរិតយល់កូនជួលទឹកណែអានិតពុកពេពុនរែច្រើនឆ្នាំមកហើកូនកូនខ្លាំងខុងដឹងកែពុកក៏មិនយកទុំទឹកចិត្តពុកអើយសែនល្អ